ពេញប៉ោះមកចកោមនេះផ្លែឡើងច្បត់ចង់បាក់តងកាត់ស្លឹកចោលអស់ហើយនេះនៅតែផ្លែទុំបដាបដាហើយទូតកោឡើងណែនហើយនេះមិនតន់ចាប់ផ្កានេះឲ្យវាឈរហងមើលស្មៅដុះមកប្រណាំងមួយផ្កាទៀតហើយនេះតោកាត់អាសពូនសពូនចោលមិនស្អាតអានេះពោះសពេញប៉ោះហ្នឹងវាមកដុសមួយគេដែរហ្នឹងដុសខ្លួនឯងពេញប៉ោះហ្នឹងអានេះសដូចអមិញដែរនេះមួយនេះស្អាតដាក់ពណ៌នេះនេះស្អាតហ្នឹងមួយនេះអានេះដឹងពណ៌អីហ្នឹងចិត្តចាយតសក់នេះដងងាយបេះហ្នឹងតសក់នេះនេះឃើញទេសត្វក្តាប់នៅក្នុងធំធំហ្នឹងណាសាឡាត់ញ៉ាំបានហើយសាឡាត់ធំដែរឃើញទេសាឡាត់នឹងជើងណាសាឡាត់នេះពេញល្អដែរឃើញទេសត្វសាឡាត់ធំហ្នឹងទៅដល់ខាងនោះល្ពៅនេះក៏ធំដែរនេះជីមកពេញប៉ោះនេះថ្ងៃមុនជាហាទឹកនេះមកអលួយអស់មកទេនេះដើមឆ្នាំមុនមកផ្លែវាតឹងកចុំហ្នឹងឯងផ្លែច្រើនណាពេញប៉ោះនេះថ្ងៃមុនបេះមកកាឆេងទៀតហើយសើមថ្ងៃក្ហមទៀតហើយអនងនេះដល់ថ្ងៃកាត់ដែរអនងធំហើយណាឃើញចឹងណាកាឆាយនេះកាត់ថ្ងៃមុនអត់តន់ញ៉ាំឥឡូវត្រូវកាត់ទៀតហើយណាតើអត់កាត់វាចាស់តើប្រញាប់កាត់វាហើយណាមើលប៉មនេះអពមមកខាងមួយទៀតនោះញ៉ាំបានហើយធម្មតាវាដូរពណ៌ហើយស្លឹកខ្ទឹមអនុងក្នុងនេះក៏កាត់បានដែរនេះធម្មតាឃើញទេអនុងនឹងយើងស្រោចទឹកចំស្លឹកវាសអញ្ចឹងណាដើមវាចូលចិត្តទឹកស្លឹកវាខ្លាចទឹកពមនេះលើដើមជ្រុះចង់អស់ហើយនៅតែមិនផ្លែនេះអាដើមនេះងាយមុនក្តៅពេកឆេះស្លឹកចង់អស់ឥឡូវមកខៀវវិញហ៎នេះប៉មនេះញ៉ាំបានហើយអ្នកឃើញទេរស់រាល់ថ្ងៃញ៉ាំបានហើយម្ទេសនេះដើមមួយឆ្នាំមុនដែរនេះបេះបេះញ៉ាំចុងរងថ្ងៃជាមួយនេះដើមមួយនឹងផ្លែច្រើនជាងគេក្នុងនេះក៏មានពេញប៉ោះដែរដល់ខ្លួនឯងល្ពៅនេះវាវាឡើងផ្លែនៅលើជាងនោះវាទៅលើតបូលទៀតនោះខ្ញានៅលើដបទឹកសុទ្ធនោះមានមួយដែរដាំមកមុខបន្តិចបន្តិចអញ្ចឹងយើងស្រួលមិនបាច់ទៅទិញគេនៅផ្សារ
មកទេនេះស្រាដើមឆ្នាំមុនណាផ្កាវានឹងស្ញេះដើមសភ្លូនេះថ្ងៃមុនមកពីសុខខ្មែរគ្នាឡើងចង់ងាប់ឥឡូវប្រឹងរស់មកវិញណាហើយមានពេញប៉ោះដោះជាមួយឡើងខ្ពស់ផ្អែមឆ្ងាញ់ណាពូជនេះអានេះក៏វាចាំម្ចាស់វាដែរណាម្ចាស់មកបន្ទរិចស្អាតណាពណ៌វាអើកន្លែងនេះមានប្លែគ្រប់មុខកន្លែងនេះប្លែអាស៊ីប្លែបារាំងប្លែគ្រប់មុខនេះមានដេងទៀតណាមានដេងមានខ្ជាយដោះមកវិញហើយប្រមាត់ខ្លាំងខ្មុំនេះថ្ងៃមុនប៊ីស្លាប់អានេះជីឲ្យម្រះប្រើនេះកូនសាឡាត់នេះដោះថ្ងៃដកវាដាំហើយនេះវាដោះខ្លួនឯងឃើញទេក្របទៅជ្រោះនេះដើមឆៃយ៉ាយកមកពីស្រុកខ្មែរដោះឲ្យពងដោះឲ្យនេះជីក៏ដោះដែរស្ពៃហាងនោះវាដោះមកវាជ្រុះក្របទៅវាដោះជាមួយគេដែរដោះមួយជីអនុងជ្រុងនេះដឹងតន់ញ៉ាំអត់ឯនេះមិនទំតក្តឹបថ្ងៃមុនអត់មានអ្នកស្រោចទឹកវាចង់ងាប់អាជីនេះក៏ពេញល្អនេះអត់ចេះញ៉ាំមកចេះដាំទៅនេះមកផើងទៀតអា